ហេតុអីបានជាមនុស្សយើងចូលចិត្តយកខ្លួនឯងទៅប្រៀបធៀបជាមួយនឹងអ្នកដទៃហើយការដែលយើងយកខ្លួនឯងទៅប្រៀបធៀបជាមួយនឹងអ្នកដទៃនេះតើវាផ្ដល់នូវផលប៉ះពាល់ក៏ដូចជាផ្ដល់នូវផលចំណេញអីខ្លះមកដល់ខ្លួនយើងផ្ទាល់អញ្ចឹងសម្រាប់ថ្ងៃនេះដែរបងប្អូនទាំងអស់គ្នាខ្ញុំសូមចែករំលែកតាក់ទងជាមួយនឹងផលប៉ះពាល់ក៏ដូចជាផលចំណេញនៃការដែលយើងចេះប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃអញ្ចឹងបងប្អូនប្រកាសជាឆ្ងល់ហើយថាអាការប្រៀបធៀបហ្នឹងវាធ្វើឲ្យខ្លួនយើងហ្នឹងវាល្អមិនទៅធ្លាប់តែប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃហើយយើងអត់សប្បាយចិត្តយើងធ្វើឲ្យខ្លួនឯងហ្នឹងកាន់តែពិបាកចិត្តថែមទៀតតែថ្ងៃនេះខ្ញុំយកមកនិយាយតាក់ទងជាមួយនឹងការប្រៀបធៀបហើយធ្វើឲ្យយើងសប្បាយចិត្តហើយនឹងធ្វើឲ្យខ្លួនឯងរីកចម្រើនទៀតអញ្ចឹងខ្ញុំសូមចែករំលែកតាក់ទងជាមួយនឹងការដែលយើងប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃហើយធ្វើឲ្យយើងប៉ះពាល់នៅផ្លូវអារម្មណ៍ឬក៏ពិបាកចិត្តនឹងជាមុនសិនបងប្អូនទាំងអស់គ្នាអញ្ចឹងយើងសង្កេតមើលទៅលើខ្លួនឯងនៅពេលដែលយើងប្រៀបធៀបជាមួយនឹងអ្នកដទៃមានន័យថាយើងកំពុងតែអត់ពេញចិត្តជាមួយនឹងអីដែលយើងកំពុងតែមានទេមិនថាទ្រព្យសម្បត្តិមិនថាសម្រស់មិនថាអីផ្សេងទៀតឲ្យតែនៅក្រៅខ្លួនរបស់យើងឬនៅក្នុងខ្លួនរបស់យើងឲ្យតែជារបស់យើងនឹងយើងអត់ពេញចិត្តយើងចាប់ផ្ដើមយកខ្លួនឯងនឹងទៅប្រៀបធៀបមួយគេឬក៏យកខ្លួនឯងទៅប្រៀបធៀបជាមួយនឹងគេហើយធ្វើឲ្យខ្លួនយើងនឹងអត់សប្បាយចិត្តឧទាហរណ៍ថាយើងសប្តាហ៍ថ្ងៃយើងកំពុងតែសម្រស់របស់យើងអត់សូវបានទេបងប្អូនមុខមានមុនអីចឹងទៅសក់កញ្ញាញ់មុខស្បែកមានខ្លាញ់អីចឹងទៅណាអញ្ចឹងយើងយកខ្លួនឯងហ្នឹងទៅប្រៀបធៀបជាមួយនឹងអ្នកផ្សេងទៀតដែលយើងសម្លឹងឃើញថាអូគេមានស្បែកមុខរលោងគេសក់សាឡូនស្អាតណាគេស្បែកសជាងយើងអញ្ចឹងកាលណាដែលយើងយកប្រៀបធៀបអញ្ចឹងគឺយើងនឹងធ្វើឲ្យខ្លួនឯងហ្នឹងអត់សប្បាយចិត្តយើងអត់ស្រឡាញ់អ្វីដែលយើងកំពុងមានហើយយើងយកខ្លួនឯងហ្នឹងទៅប្រៀបធៀបមួយគេអញ្ចឹងវាធ្វើឲ្យខ្លួនឯងហ្នឹងវាបាត់បង់តម្លៃរបស់ខ្លួនឯងទៀតយើងចង់ឲ្យខ្លួនឯងដូចគេចង់ឲ្យស្អាតដូចគេទាំងដែលខ្លួនឯងហ្នឹងស្អាតស្រាប់ហើយបើមិនជាបងប្អូនប្រាប់ខ្លួនឯងថាខ្ញុំប៉ុណ្ណឹងខ្ញុំស្អាតហើយខ្ញុំបែបធម្មជាតិរបស់ខ្ញុំខ្មៅមែនប៉ុន្តែខ្ញុំខ្មៅស្រស់ណាមុខមានមុនតិចមែនប៉ុន្តែវាមានទៅធ្វើឲ្យយើងខូចសម្រស់អីខ្លាំងឯណាអញ្ចឹងយើងពេញចិត្តជាមួយនឹងខ្លួនឯងប៉ុណ្ណឹងទៅបងប្អូនទាំងអស់គ្នានឹងអត់មានការពិបាកចិត្តទេតែដោយសារតែយើងអត់ពេញចិត្តឃើញទេអត់ពេញចិត្តជាមួយនឹងអ្វីដែលយើងកំពុងតែមានសពថ្ងៃនេះយើងមានរូបសម្រស់មិនសូវស្អាតយកខ្លួនឯងទៅប្រៀបធៀបជាមួយនឹងគេដែលស្អាតហើយធ្វើឲ្យខ្លួនឯងនឹងចាប់ផ្ដើមពិបាកចិត្តចាប់ផ្ដើមអង្គុយគិតអូអញចង់ផ្លាស់ប្ដូរខ្លួនឯងអញចង់លាបឡេលាបម្សៅលាបក្រែមលាបអីឲ្យស្អាតដូចគេអញ្ចឹងបាទអញ្ចឹងវាធ្វើឲ្យយើងនឹងកាន់តែពិបាកចិត្តប្រៀបធៀបអញ្ចឹងហើយរលុយរកអីទិញអត់បានចាប់ផ្ដើមមកអង្គុយសែតអីចឹងទៅអាហ្នឹងគឺជាការដែលយើងប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃហើយធ្វើឲ្យយើងនឹងកាន់តែពិបាកចិត្តដោយសារតែការគិតរបស់យើងនឹងអត់ពេញចិត្តជាមួយនឹងខ្លួនឯងដូចគ្នាដែរបងប្អូនសម្ភារៈខាងក្រៅផ្សេងទៀតដូចជាឡានដូចជាម៉ូតូដូចជាផ្ទះសម្បែងអីផ្សេងហ្នឹងបើសិនជាយើងចាប់ផ្ដើមយកខ្លួនឯងទៅប្រៀបធៀបជាមួយនឹងអ្នកដែលគេមានជាងយើងដែលគេល្អជាងយើងអញ្ចឹងទៅហើយយើងមិនចេះពេញចិត្តជាមួយនឹងអីដែលយើងកំពុងតែមានទេប្រកាសណាគឺយើងប្រកាសជានឹងមកពិបាកចិត្តមកខូចចិត្តមកអង្គុយខ្វាយខ្វល់ធ្វើម៉េចឲ្យបានដូចគេអញ្ចឹងណាទាំងដែលខ្លួនឯងហ្នឹងគឺកំពុងតែស្ថិតនៅក្នុងស្ថានភាពមួយដែលសមរម្យហើយមានអង្គមានបាយមានម្ហូបអីញ៉ាំគ្រប់គ្រាន់គ្រួសារមានប្តីមានប្រពន្ធមានសុភមង្គលហើយតែដល់ពេលយើងយកទៅប្រៀបធៀបអញ្ចឹងទៅគឺធ្វើឲ្យយើងនឹងបាត់បង់នៅសុភមង្គលនៅក្នុងគ្រួសារយើងមកអង្គុយសែតយំអីចឹងទៅអាហ្នឹងគឺជាការដែលយើងប្រៀបធៀបអត់ចំណេញទេបងប្អូនទាំងអស់គ្នាអញ្ចឹងឥឡូវខ្ញុំសូមយករឿងដែលប្រៀបធៀបហើយចំណេញក៏ដូចជាជួយដល់យើងបានបន្ថែមទៀតនោះគឺការប្រៀបធៀបដ៏ល្អមួយយើងប្រៀបធៀបដូចគ្នាដែរយើងមើលទៅលើសកម្មភាពរបស់អ្នកដទៃដែរយើងមើលទៅលើទ្រព្យសម្បត្តិរបស់អ្នកដទៃដែរតែយើងប្រៀបធៀបបែបចំណេញយ៉ាងម៉េចទៅឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាបានប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកមានណាម្នាក់នៅក្នុងភូមិដែលគេមានឡានគេមានលុយគេមានផ្ទះសម្បែងគេមានគ្រួសាររបស់គេនឹងមានសុភមង្គលទៀតអញ្ចឹងយើងចាប់ផ្ដើមមើលមកខ្លួនឯងសួរថាហេតុអីបានជាគេមានហេតុអីបានជាគេអាចរកបានហេតុអីបានជាយើងរកអត់បានអញ្ចឹងប្រៀបធៀបហ្នឹងមិនមែនប្រៀបធៀបដើម្បីឲ្យខ្លួនឯងហ្នឹងមកអង្គុយពិបាកចិត្តទេគឺយើងប្រៀបធៀបថាធ្វើម៉េចយើងត្រូវធ្វើម៉េចរកសកម្មភាពបែបម៉េចមើលសកម្មភាពរបស់គេយ៉ាងម៉េចហ្នឹងយកមករៀនសូត្រតាមគេអាហ្នឹងបានយើងចំណេញឧទាហរណ៍ថាគេមានដោយសារតែគេលក់ដូរ
ចឹងយើងក៏អាចរៀនសូត្របានមើលអញសាក់ចេញទៅលក់ដូរដែរមើលសាក់បង្កើតនៅមុខរបរដែរមើលបើសិនជាគេមានដោយសារតែលក់ដីអញ្ចឹងបងប្អូនទាំងអស់គ្នាលក់ដីដែរទៅអាហ្នឹងមានហើយប៉ុន្តែអាហ្នឹងវាមិនមែនជាការដែលល្អទេណាបើសិនជាគេលក់ដីហើយយើងបែរទៅជាលក់ដីតាមគេអាហ្នឹងគឺចុងក្រោយប្រហែលជាអាចថាយើងអស់ដីអស់អីអញ្ចឹងទៅតែការរៀនសូត្រដែលល្អគឺការដែលយើងចេះមើលពីសកម្មភាពដែលគេកំពុងតែធ្វើហ្នឹងហើយយើងរៀនសូត្រទៅតាមគេរៀនធ្វើទៅតាមគេអញ្ចឹងអាផ្លូវដែលគេដើរហើយហ្នឹងយើងមើលទៅវាមិនដែលអ្នកណាគេមានណាដោយសារតែត្រូវឆ្នោតមកពេលទេបាទវាកម្រមែនតើអញ្ចឹងប្រកាសជាការខិតខំប្រឹងប្រែងរបស់គេនៅក្នុងគ្រួសាររបស់គេនឹងការបង្កើតមុខរបរណាសកម្មភាពមួយចំនួនដែលគេធ្វើអាហ្នឹងយើងអាចរៀនសូត្រទៅតាមគេបានបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺខ្ញុំសូមចែករំលែកប៉ុណ្្នឹងចុះតើតើជាមួយនឹងការប្រៀបធៀបដែលធ្វើឲ្យយើងនឹងប៉ះពាល់ដល់អារម្មណ៍របស់យើងហើយនឹងការប្រៀបធៀបដែលធ្វើឲ្យវាមានផលចំណេញសំខាន់បំផុតគឺនៅលើចិត្តរបស់យើងទេបងប្អូនបើសិនជាចិត្តរបស់យើងស្ងប់ចិត្តរបស់យើងគ្រប់គ្រាន់ចិត្តរបស់យើងចេះនៅក្នុងការប្រៀបធៀបអញ្ចឹងយើងប្រៀបធៀបនឹងធ្វើឲ្យយើងនឹងបានល្អប្រៀបធៀបនឹងធ្វើឲ្យយើងបានចំណេញតែបើសិនជាយើងអត់ចេះប្រៀបធៀបយើងចេះតែដើរប្រៀបធៀបជាមួយនឹងអ្នកមានអ្នកខ្ពស់ជាងយើងហើយយើងអត់ចេះពេញចិត្តជាមួយនឹងអីដែលយើងមានអាហ្នឹងវាធ្វើឲ្យយើងនឹងខូចចិត្តអញ្ចឹងអ្វីដែលសំខាន់គឺចិត្តរបស់យើងទេបងប្អូនធ្វើចិត្តឲ្យស្ងប់ហើយទោះបីជាបងប្អូនចង់ប្រៀបធៀបឲ្យចំណេញក៏ដោយប្រៀបធៀបប៉ះពាល់ក៏ដោយក៏បងប្អូនត្រូវគិតថានៅពេលដែលបងប្អូនប្រៀបធៀបទៅបងប្អូនត្រូវចេះរៀនសូត្រពីគេប្រៀបធៀបទៅគឺយើងត្រូវស្រឡាញ់នៅអ្វីដែលយើងកំពុងតែមានបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀត